Okay, hi everybody. Welcome back to Veasna channel YouTube. សួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសក៏ដូចជាអ្នកចូលចិត្តអានរឿងនិទានបែបអឺព្រេងនិទានដែលភាសាអង់គ្លេសថា The Folktale Story. Okay, the Folktale Stories. ចឹងថ្ងៃនេះយើងនឹងអានទៅលើអត្ថបទរឿង The Folktale Story គឺ The story is about the day Fricky Duckling got lost. អូខេថ្ងៃហ្នឹងរឿងនិទានតាក់ទងជាមួយនឹងថ្ងៃដែលកូនទាឈ្មោះ Fricky ហ្នឹងគាត់វង្វេងផ្លូវចឹងមុននឹងចូលទៅសិក្សាឬក៏មុននឹងចូលទៅអានអត្ថបទរឿងបងប្អូនជួយ Subscribe ទៅលើ Channel YouTube នេះដើម្បីទទួលបានរឿងនិទានផ្សេងៗក៏ដូចជាមេរៀនជាភាសាអង់គ្លេសជាច្រើនទៀត Okay, so let's go to see it together. តោះមុនពេលចូលទៅអានអត្ថបទរឿងមុននឹងអានខ្ញុំមាន4សំណួរសម្រាប់សួរបងប្អូនក្រោយពីបានស្ដាប់ហើយនឹងអាននៅអត្ថបទរឿងរួចហើយបងប្អូនជួយឆ្លើយនៅសំណួរទាំង4នេះផងអូខេគេថា ask and answer the questions អូខេសួរនិងឆ្លើយនៅសំណួរតោះអញ្ចឹងសំណួរមានប៉ុន្មាន1 2 3 4ចឹងមានThere are 4 questions. Okay. Number 1. What did the mother duck feel? What did the mother duck feel? Okay. តើម្ដាយឬតើមេទា Okay. មេទាមានអារម្មណ៍យ៉ាងម៉េច Okay. What did the mother duck feel? 2. What was her husband's name? What was her husband's names តើប្តីរបស់មេទានឹងឈ្មោះអី Okay. Number 3 How many ducklings were there? How many ducklings were there តើមានកូនទាប្រមាណអញ្ចឹងពាក្យថា ducklings កូនទា Number 4 What did they look like? What did they look like? Okay. អញ្ចឹងថាតើពួកវាឬក៏ពួកគេនឹងមើលទៅរូបរាងអាម៉េចពណ៌សម្បុរមិនដែរអូខេឥឡូវយើងនឹងចូលទៅអានអត្ថបទរឿងហ្នឹងហើយនឹងឆ្លើយនៅសំណួរទាំង4នេះអូខេ let's go តោះ The hatchings they came The hatching they came អញ្ចឹងថ្ងៃញាស់មកដល់អញ្ចឹងពាក្យថា hatching ហ្នឹងគឺញាស់អូខេពងទាវាញាស់អញ្ចឹងតើឥឡូវយើងអានអត្ថបទហ្នឹងមើល Once upon the time a mother duck was sitting on her eggs and waiting for them to hatch. She felt like forever to her. When are they ever going to hatch? She frowned. I am getting bored being here all alone, with no one talking to me. Even her husband, Dricker, did not come to visit very much. Okay. The hatching day came. ចឹងថ្ងៃដែលញាស់មកដល់ Once upon the time កាលពីព្រេងនាយឬក៏កាលពីយូរលង់ណាស់មកហើយពាក្យថា once upon the time a mother duck was sitting on her eggs អូខេអញ្ចឹងមេទានឹងគាត់ក្រាបនៅលើពងរបស់នាង and waiting for them to hatch អូខេហើយនឹងរងចាំពួកគេញាស់អូខេអញ្ចឹងគាត់ក្រាបពងនឹងរងចាំពងនឹងវាញាស់ឡើង She felt like forever to her នាងមានអារម្មណ៍ថាពងដូចជាវារៀងរហូតសម្រាប់នាងដូចអត់ឃើញញាស់សោះអីចឹងណាអញ្ចឹងគាត់និយាយថាម៉េច When are they ever going to hatch? She frowned. Okay ចឹងនាងជ្រួញចិញ្ចើមអាទានឹងគាត់ជ្រួញចិញ្ចើមគាត់និយាយថា When are they ever going to hatch? តើកាលបានពួក
នៅពេលណាបានពួកវាឬក៏ពួកគាត់ហ្នឹងញាស់អូខេមេទាគាត់ជ្រួញចើម she frowned okay she frowned I am getting bored ខ្ញុំមានអារម្មណ៍ធុញទ្រាន់បានន័យកំពុងធុញទ្រាន់គាត់ក្រាបបដាអញ្ចឹងទៅគាត់ធុញ being here ដែលនៅទីនេះអូខេ being here នៅទីនេះ all alone គ្រប់ពេលឬក៏គ្រប់ពេលម្នាក់ឯងអូខេ with no one talking to me អូខេដោយគ្មាននរណាម្នាក់និយាយជាមួយខ្ញុំ even her husband សូម្បីតែប្តីរបស់នាង Tricker ឈ្មោះ Tricker did not come to visit very much មិនមកលេងឬក៏សួរសុខទុក្ខច្រើនសោះអូខេឥឡូវយើងចូលទៅអត្ថបទសាច់រឿងតអូខេឥឡូវយើងអានបន្តទៀត Then she felt something moved slightly under her body. She peeked out and saw her eggs starting to crack one by one. Oh, my babies are hatching. I am so excited. I can't wait to see what they look like and take them out. She said. One by one the duckling came out of their eggshell. They wobbled a little before they steadied themselves. There were 5 of them, Mother Duck thought. They looked so cute in yellow. តើយើងមកប្រែ Then យើងប្រែថាបន្ទាប់មក She felt something moved slightly អូខេអញ្ចឹងនាងមានអារម្មណ៍ថាអ្វីមួយកំពុងតែឬក៏មានចលនានៅខាងក្រោមអូខេ her body ពោះរបស់នាងឬក៏ខ្លួនរបស់នាង She peeked out បាននាងលួចមើល peeked out លួចមើលបើយើងប្រើពាក្យ look យើងមើលចំប៉ុន្តែបើពាក្យ peeked out អូខេហ្នឹងបានន័យលួចមើលឲ្យដល់គេដឹងថាយើងមើលគេ and saw her eggs starting to crack ហើយនឹងបានឃើញពងរបស់នាងઅનેពងទារបស់នាងហ្នឹងចាប់ផ្ដើមប្រេះអូខេ crack one by one ម្ដងមួយ Oh my babies oh my babies អូខេកូនរបស់ខ្ញុំ are hatching កំពុងតែញាស់ហើយ I am so excited ខ្ញុំមានអារម្មណ៍សប្បាយចិត្តយ៉ាងខ្លាំងរំភើបយ៉ាងខ្លាំង I can't wait to see what they look like ខ្ញុំអាចរងចាំមើលថាតើពួកគេមើលទៅដូចអ្វី and take them out ហើយនឹងយកពួកគេចេញទៅក្រៅ she said គេនាងនិយាយថាអញ្ចឹង one by one ម្ដងមួយ the ducklings came out of their eggshell កូនទាចេញមកក្រៅអំពីសម្បករបស់វាអូខេអញ្ចឹងពាក្យថា eggshell គឺសម្បកពងទា They wobbled ពួកគេញ័រញាក់អូខេញ័រ wobbled a little ញ័រញាក់បន្តិចបន្តួចដែរ before they steadied themselves មុនពេលដែលពួកគេអាចពង្រឹងអូខេ steadied បានតែពង្រឹងធ្វើឲ្យរឹងមាំអាចឈរខ្លួនឯងបានអញ្ចឹងណាអញ្ចឹងយើងប្រើពាក្យ steadied អូខេ There were 5 of them There were 5 of them មានអូខេទាហ្នឹង 5 Mother Duck thought អូខេ Mother Duck គាត់គិតថា they looked so cute in yellow ពួកគេមើលទៅដូចជាស្រស់ស្អាតក្នុងពណ៌លឿងបានតែកូនទាហ្នឹងគាត់មានសម្បុរឬក៏ស្លាបរោមរបស់គាត់ពណ៌លឿងអញ្ចឹងមើលទៅហាក់បីដូចជា cute អូខេឥឡូវយើងបន្តទៅឆ្លើយសំណួរខាងក្រោមបន្តទៀតអញ្ចឹងយើងចូលទៅ answer សំណួរទាំងអស់គ្នាអញ្ចឹងនៅចាំបានទេថាwhat did the mother feel តើមេទាហ្នឹងគាត់មានអារម្មណ៍មិនដែរនៅពេលដែលមុនពេលញាស់ហ្នឹងអូខេ she feel bored អូខេគាត់មានអារម្មណ៍ធុញមែនអត់
xa kẹp yêu pê câu nó bị khóa nhỏ đó máu cột cái thầm ấy and seemed forever to her là cái câu nó ọt nhỏ thêm từ okay. Number 2, what was her husband's name? Để chạm ấy cặp ở đây được bỏ quạt chú mùa ấy ở đây bỏ tia đó ok để chạm mất quạt chú mùa ok tricker ok tricker quạt chú mùa tricker đó mà xâm lô tiết how many ducklings were there? How many ducklings were there? Okay. Okay. 5 ducklings. Okay. Chẳng còn tia để nhỏ màu nắng. Mình prang. Đó. The last question. What did they look like? Mà nhớ. Trong khôi mà nhớ. What did they look like? Ta vừa mơ tới mạch đài còn tia này. So cute, right? In yellow. Chẳng việc cute đây. Đây. Bò lương. Okay. Và đây tia nó bò lương. Okay, thank you very much everyone. Chẳng ở conច្រើនសម្រាប់ការទស្សនានៅវីដេអូរឿងរឿងនិទានជាភាសាអង់គ្លេសនេះចឹងបងប្អូនអាចចូលទៅ subscribe ទៅលើ channel YouTube នេះដើម្បីទទួលបាននៅរឿងព្រេងនិទានជាភាសាអង់គ្លេសបន្ថែមទៀតអញ្ជើញថាវីដេអូមួយនេះវាមានសារៈសំខាន់សម្រាប់ការ improve ការបង្កើនទៅលើចំណេះដឹងផ្នែកភាសាអង់គ្លេសក៏ដូចជា vocabulary វគ្គស័ព្ទឬក៏ពាក្យជាភាសាអង់គ្លេសអញ្ចឹងសូមជួយ subscribe ទៅលើ channel YouTube នេះដើម្បីទទួលបាននៅវីដេអូតទៅជាមួយនឹងភាសាអង់គ្លេសបន្ថែមទៀតមិនថាតែជារឿងនិទានទេខ្ញុំនឹងអាចធ្វើជាវីដេអូតាក់ទងជាមួយនឹងមេរៀន grammar vocab ឬក៏ sentence structuresបន្ថែមទៀត Okay, thank you very much